រដ្ឋាភិបាលគិជនជាតិទីគរុបកត់ត្រឹមយប់ថ្ងៃទី31ខែមីនីឆ្នាំ2022ក្រសួងសុខាភិបាលនិងក្រសួងការពិចិត្តបានចាក់វ៉ាក់សាំងការពីកូវីដ19ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសរបស់ចំនួន14,826,377នាក់នេះបានយោងតាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលដែលបណ្ដាញ Pandemifresh news ទទួលបាន បញ្ចប់ថ្ងៃទី31ខែមីនាឆ្នាំ2022ក្រសួងសុខាភិបាលនិងក្រសួងក ապ ពីជាតិបានច ავ ាសាំងបង្ការជំងឺ Covid-19 ជូនតំណារមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន14លាន8026377អ្នកក្នុងនោះរួមមានមួយចាប់២អាយុ18ឆ្នាំឡើងបានចំនួន10លាន2567536អ្នកទី2ចាប់២អាយុ ពីឆ្នាំទៅដល់18ឆ្នាំមានចំនួន1លាន800,000 29,5825នាក់ទី3ចាប់ពីអាយុ6ឆ្នាំទៅដល់12ឆ្នាំមានចំនួន2លាន44,386នាក់ ទី4អាយុ5ឆ្នាំបានចំនួន357,646អ្នកទី5អាយុ3ឆ្នាំដល់5ឆ្នាំបានចំនួន38,124អ្នកនេះបញ្ជាក់តាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលដែលបណ្ដាញពលរដ្ឋមាន Fresh News ទទួលបាននៅយប់ថ្ងៃទី31ខែមីនាឆ្នាំ2022បុរី Mekongland បង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅ boray mekongland ផ្ដោមជីវិតរិចរិយនិងជោគជ័យនៅទីនេះ